ចាសួស្តីបងប្អូនបងប្អូនទាំងអស់គ្នាចាចាជំរាបសួរបងប្អូនបងប្អូនទាំងអស់គ្នាចាឥឡូវយើងមកមើលប្រភេទតាកុមារធនតរានីសានចាដែលមាននៅក្នុងឃ្លាំងពីសភាណាចា779ចាមានច្រើនច្រើនជំរើសណាតាបងប្អូនជួយស្ទៀងចូលគ្រប់ខ្ញុំធំម្នាក់មួយចាដើម្បីឲ្យឡើងយើងជួយនេះចាបងបងជួយស្ទៀងចូលគ្រប់ខ្ញុំធំម្នាក់មួយណាកុំឲ្យបងប្អូនចាបងបងមានចងល់អាចខមមិនសួរបានចាអាចសាក់សួរបានចាពាក់ព័ន្ធជាមួយការបងរំលោះចានឹងពាក់ព័ន្ធជាមួយឡានណាតាបងបងប្អូនចាឥឡូវយើងចូលមកមើលនីសាន់ណាវ៉ារ៉ាសម្រាប់ប្រភេទនីសាន់ណាវ៉ារ៉ានេះធានាថាថ្មីស្អាតចាធានាថាឡានមូអត់កាត់តអត់ស្ងោបដោពណ៌ជាប្រភេទឡានអាឡម៉ង់ចាបងប្អូនមានប្រភេទឡានណាវ៉ារ៉ាចាផលឡម៉ង់និងក្រុមហ៊ុនថៃចាសម្រាប់មួយគ្រឿងនេះនិយាយថាថ្មីណាចាថ្មីមែនតែនចាសម្បកផងគឺថ្មីចាពណ៌មកខុតណាបងប្អូនសម្រាប់ណាវ៉ារ៉ានេះជាប្រភេទពូពេញចាអបសិនពេញមានបើកប្រព័ន្ធអីទៅសងខាងមានកាត់បតាស់តោះឥឡូវយើងទៅមើលជុំទាំងអស់គ្នាចាសម្រាប់ឡាននេះនិយាយទៅថ្មីមែនតើបងប្អូនចាបងបងមានចំណាប់អារម្មណ៍ពាក់ព័ន្ធជាមួយឡាននេះចាអាចមកមើលផ្ទាល់បានណាចាណាវ៉ារ៉ានេះគឺមានផ្លុបក្រៅបងប្អូនចាមានផ្លុបក្រៅទៀតផ្លុបនេះភ្ញៀវក៏ទៅតែបំពាក់ទេចាចានេះផ្នែកខាងក្នុងណាបងប្អូនបងប្អូនចាក៏អីចឹងគឺសងខាងជាប្រភេទពុះស្បែកចាឡានពុះស្បែកមានវ៉ាលីងឆ្កោតចាមានជាមួយសមការឈើចាតាប់ឡូយគឺថ្មីស្អាតណាផ្នែកនេះម្នាក់ក៏នៅសិនបងប្អូនបងប្អូនចាមានបើកកាបូចាក៏អីចឹងសងខាងណាវ៉ារ៉ាចាប្រភេទឡានប្រើមួយសុទ្ធចាខាងក្រោមគឺលេងភ្លេងភ្លើងលេងភ្លើងស្អាតមែនតែនចាសំទោសផងពុកម៉ែបងប្អូនអ្នកណាយខានណាយយូរដូចជាអត់សូវចេះឡាយមែនទេទីសែជប់រំធំធំម្នាក់មួយចាបើសិនជាមានចំណល់អាចសាក់សួរបងបានឥឡូវយើងមកមើលប្រភេទតាកុមារសម្រាប់ប្រភេទតាកុមារនេះឆ្នាំ2007ពុកម៉ែបងប្អូនចាជាប្រភេទឡានប៉ុងមួយចាគ្រឿងតុបតែងមានហើយចាធានាជាប្រភេទឡានអត់កាត់តស្ងោបដោពណ៌សម្រាប់ផ្នែកខាងមុខលេងសណ្ឋាចាលេងចង្កៀងសម្បកកង់គឺថ្មីបងប្អូនចាចាសម្បកកង់គឺថ្មីចាធានាថាស្អាតបងប្អូនចាសម្រាប់បងបងសែឡាយផេងមានធានាមិនសិនប្រអប់លេខពីពេល2ខែចាមានដាក់ខែមកសាំងមួយពេញចាសម្រាប់បងបងសែណាបងមើលឡានចាសម្រាប់ឡាននេះបងប្អូនបងប្អូនចាលេងសំមការឈើគ្រឿងក្នុងក៏ថ្មីដែរចាមានជាមួយញ៉ែថាចាពុកស្បែកចាជាប្រភេទពុកស្បែកចាដេស៊ីនឹងជញ្ជាំងទ្វារចានេះផ្នែកខាងក្រោយណាបងប្អូនបងប្អូនចាសម្រាប់តម្លៃឡាននេះបងប្អូនបងប្អូនចាតម្លៃគឺដាក់ទៀបជូនបងប្អូនណាចាតម្លៃត្រឹមតែ15,500ទេចាធានាជាប្រភេទឡានអត់កាត់តអត់ស្ងោបដោពណ៌ចាតាកុមារចា07ចាសម្រាប់ឡានមួយគ្រឿងនេះបងប្អូនចាតាកុមារឆ្នាំ2005ជាប្រភេទឡានកាបតាស់ចាឡានប៉ុង2ណាចាកាបតាស់បងប្អូនសម្រាប់ផ្នែកខាងមុខចាបណាសិនចាលេងសង្គៀងប្រភេទឆ្លាក់លេខឡាននេះលេងសម្បកប៉ង់យ៉ាន់ចាសម្បកប៉ង់យ៉ាន់គឺលេងណាបងបងចាជាប្រភេទឡានក្រុងថ្លៃពណ៌ប្រាក់បងប្អូនចាសួស្តីបងសួស្តីមកឆ្លៀតឡានបន្តិចហើយបងប្អូនមួយរយៈនេះដូចជាអត់ទៅស្រួលសោះតាំងពីមានបញ្ហាមកចាឡាយអត់ទៅឡើងយូរចាអញ្ចឹងសនំពពកម៉ែបងប្អូនជួយសៀចូលគ្រប់ធំធំម្នាក់មួយចានេះផ្នែកខាងក្នុងតាពុកម៉ែឆ្នាំ2005ណាបងប្អូនបងប្អូនចាលេងសបកកង់យ៉ាងចាលេងចាំផ្នែកខាងក្នុងចាមានជាមួយប្រភេទញ៉ៃថាច់កាបតាស់ចាជាប្រភេទឡានប៉ុង2
ចានេះផ្នែកខាងក្រោយណាបងម៉ែបងប្អូនចានិយាយទៅតាកុមារគឺបងអូនមានច្រើនចាមានចាប់ពី01ទៅដល់0អត់តាប់ទៅចាមានចាប់ពី01រហូតដល់08មួយគ្រឿងនេះ05បងប្អូនចាជាប្រភេទអឡាន់ផង2ពន្នត់ឡាយទៅថ្ងៃខ្ញុំឡាយដេញលេងអត់ឡាយទៅអូប៉ូលៀតចាឥឡូវយើងមកមើល Nissan Frontier បងប្អូនបងចាសម្រាប់ Nissan Frontier មួយគ្រឿងនេះឆ្នាំផលិត2007ចាជាប្រភេទឡានប្រើសាំងណានៅក្នុងឆ្នាំបងប្អូនមានប្រើសាំងនិងប្រើម៉ាស៊ីនសម្រាប់មួយគ្រឿងនេះប្រើសាំងបងប្អូនចាពណ៌ទឹកប្រាក់ជាប្រភេទ LE ចាឡានប៉ុង1ចាឡានស្អាតចាឡានអត់ច្រេះសាក់ណាចាចាអរគុណច្រើនបងអរគុណមកនេះចា Nissan Frontier ឆ្នាំផលិត2007ចាគ្រឿងតុបតែងគឺមានហើយចាប់កាំងលើត្រង់ចាមានកាមេរ៉ាគឺមានមួយសេតតែម្ដងចាធានាថាថ្មីស្អាតមកនេះចាជើងក្រុមសាក់ស៊ីគឺនៅថ្មីស្អាតណាស់ចាឥឡូវយើងចូលមកមើលផ្នែកខាងក្នុងបងប្អូនចានេះផ្នែកខាងក្នុងបងប្អូនចាមានកម្រាលដាក់ឡូហើយចាចាមានជាមួយប្រភេទងាយថាច់ផ្នែកខាងក្នុងថ្មីស្អាតចានេះគឺផ្នែកខាងក្រោយណាបងប្អូនចាបងបងមានចំណល់អាចសាក់សួរបានជួយ share ជួយគ្រប់ធំធំម្នាក់មួយចានេះផ្នែកខាងក្រោយសម្រាប់ Nissan Frontier នេះតម្លៃត្រឹមតែ10,500 ទេចាតម្លៃអាចចូលចាបានទៀតចាសម្រាប់ឡានមួយគ្រឿងនេះបងប្អូនបង Nissan Navara ឆ្នាំ2006ចា Nissan Navara ឆ្នាំ2006ចាប្រភេទ Nissan Navara ឆ្នាំ2006ចាឡានប្រើមួយសុទ្ធចាបងបងចង់ប្រើមួយសុទ្ធសបោមិនតានថាមានចាប់ពី06ទៅដល់014ចាមានចាប់ពី06ទៅដល់014ចានេះ06ណាបងប្អូនចាបងបងចានេះផ្នែកខាងក្នុងចាណាវរានិយាយទៅថ្មីមែនតែនចាសំពុកមានហើយនេះចាមានបើកសបោណាចាមានជាមួយប្រភេទនិយាយថាច់ចាថាច់ screen មកនេះចាគ្រឿងក្នុងថ្មីស្អាតមែនតែនបងចាចានេះផ្នែកខាងក្រោយណាបងប្អូនបងប្អូនចា Nissan Navara ប្រភេទប៉ុង2ចាតានីចង្កូតឆ្វេងស៊ីនចា Nissan Navara បងប្អូនចាឥឡូវយើងមកមើល Nissan Navara មួយទៀតចាប៉ុន្តែឡាននេះក្រុមហ៊ុនថៃណា011ចាគាត់ទឹកប្រាក់មានគ្រប់ក្រោយចា Nissan Navara ចាឆ្នាំ2011ចាជាប្រភេទឡានត្រង់ថ្លៃចាមានគ្រប់ក្រោយណាបងបងចានិយាយទៅថ្មីមែនតែនសម្រាប់ឡាននេះបងបងមានចំណាប់អារម្មណ៍អាចមកមើលតបានចាថាដោយអ្នកលក់និយាយឬក៏អត់ប៉ុន្តែពីច្រើនបងនាំចូលតែប្រភេទឡានស្អាតស្អាតចាជូនពុកម៉ែបងប្អូនទេបើនេះចាប់ផ្នែកខាងក្នុងចាមិញគឺនៅសេនណាជាប្រភេទកបតេះចាគ្រឿងក្នុងពណ៌លឿងចានេះគឺផ្នែកខាងក្រោយបងប្អូនបងប្អូនចាអ្នកបងអ្នកតាកុមារចាគឺមានច្រើនចាមានច្រើនជំរឿនណាចាលេខគឺមានត្រូវមានតំតង1ទៅដល់08ចា
អ្នកវិគ្រឿងនេះឆ្នាំ2001ចាផ្នែកខាងក្នុងលឿងតម្លៃត្រឹមតាំង95ទេចាតម្លៃឲ្យចូលការបានទៀតអ្នកមួយគ្រឿងនេះបងប្អូនបងប្អូនចាតាកុមារឆ្នាំ2005ចាជាប្រភេទកាប់បតាំងចានិយាយទៅបងតាកុមារបងប្អូនមានចាប់ពី01ទៅដល់010លេខ010មួយគ្រឿងចាសូមដាប់ទៅតែកាត់បានចាបងប្អូនចង់បានតាកុមារសេរីពុះពោះចាសូមដាប់បងប្អូនទៅតែកាត់ចូលណាចាទៅតែកាត់ចូលណាចាសូមដាប់បាត់ប្រាក់អ្នកមួយគ្រឿងនេះបងប្អូនចាតាកុមារឆ្នាំ2005ជាប្រភេទឡានកង់ភ្លើងចាកង់ភ្លើងចំនួន 50% នៅកាត់បតាចាមួយគ្រឿងនេះតាកុមារឆ្នាំ2005ជាប្រភេទកាត់បតាចាកង់ពីរណាចាឥឡូវបងអនឡាញធូរធូរដែរទេបងបងចាចាឥឡូវសូមបិទការឡាយប៉ុណ្ណឹងសិនចាជួបគ្នានៅពេលយប់ទៀតណាចាប៉ុន្តែជាម៉ោង7យប់អនឡាញម្ដងទៀតចាបើសិនជារវល់អត់បានឡាយទេចាបើសិនជាមានពេលពីឡាយប្រហែលជាម៉ោង7អនឡាញម្ដងទៀតណាចាអរគុណច្រើនជម្រាបលាបងប្អូនទាំងអស់គ្នា